បាទចូលមកដល់ភ្លាមអត់មានចលោទេបងប្អូនបាទវាយកវាយកតែម្ដងបាទកណ្ដាប់ដៃតត់ឆ្វេងបាទរបស់បុគ្គលខៀវច័ន្ទស័កតត់ស្ដាំសងរបស់សដាច័ន្ទសដាច័ន្ទដល់ចូលវាយស្ដាំបាទពេជ្រសដាច័ន្ទបុគ្គលក្រហមបាទធុនច័ន្ទស័កបុគ្គលខៀវបាទ57គីឡូក្រាមប៉ិនប៉ិនគ្នាល្អមែនតើអ្នកទាំងពីរបាទកម្ពស់នេះក៏ប៉ិនគ្នាកាញ់បាត់ស្ដាំមួយរបស់ពេជ្រសដាច័ន្ទសុទ្ធសឹងតែអ្នកដែលចូលចិត្តផ្ដួលគូប្រកួតឲ្យសន្លប់បាទមុនទឹកបាទចាប់កាច់គ្រាអញ្ញាក្តាល់បំបីតស្ដាំបាទរបស់ធុនច័ន្ទស័កបាទទុកឆ្វេងថែរបស់ច័ន្ទស័កពេជ្រស្ដាច័ន្ទដែរបាទដើរចូលក្តាប់ដៃឆ្វេងស្ដាំបាទឆ្វេងស្ដាំរបស់ពេជ្រស្ដាច័ន្ទសងក្តាប់ដៃវិញរបស់បាទច័ន្ទស័កបាទជើងទៅជើងមកដៃទៅដៃមកបាទទុកស្ដាំរបស់ពេជ្រស្ដាច័ន្ទវាយស្ដាំបន្ថែមថយវាយមួយមួយដែរបាទសម្រាប់ច័ន្ទស័កស្ដាច័ន្ទដើរចូលវាយស្ដាំក្តាប់ដៃទាត់ឆ្វេងរបស់ពេជ្រស្ដាច័ន្ទបាទស្ដាច័ន្ទនៅតែដើរចូលបាទវាមួយមួយតែធុនច័ន្ទស័កនេះក៏សងមួយមួយទៅវិញដែរបាទគូនេះបាទឈរវាយដែរម្ដងអាយ៉ាយ៉ាយ៉ាបាទយ៉ាងមិនទៅហើយបាទរៀងរអិលជើងបន្តិចធុនច័ន្ទស័កអីទេបាទបន្តការប្រកួតពេជ្រស្ដាច័ន្ទដើរចូលតាមវាយបាទទាត់សងកាត់មកវិញបាទពីធុនច័ន្ទស័កច័ន្ទស័កទាត់ជើងក្រោមបន្ថែមស្ដាច័ន្ទនៅតែដើរចូលច័ន្ទស័កទាត់កាត់ឆ្វេងឆ្វេងស្ដាំកណ្ដាប់ដៃរបស់ពេជ្រស្ដាច័ន្ទថែមស្ដាំម្ដាយទៀតខុសអត់ដល់បាទច័ន្ទស័កថយផុតបាទទាត់ឆ្វេងស្ដាំទាត់ឆ្វេងស្ដាំបាទត្រង់នេះអត់អីទេបាទប្រកួតបន្តខាយឆ្វេងទាត់ស្ដាំរបស់ពេជ្រស្ដាច័ន្ទអត់ឆ្វេងរបស់ច័ន្ទស័កឆ្វេងស្ដាំរបស់បាទស្ដាច័ន្ទកណ្ដាប់ដៃសងវិញបាទរបស់ច័ន្ទស័កគូនេះបាទឈរវាយគ្នាល្អមែនទែនជង្គង់របស់ស្ដាច័ន្ទបាទជង្គង់ជង្គង់គ្រាអញ្ញាកដាលបំបែកបាទអត់ឆ្វេងមួយជើងបាទរបស់សុនច័ន្ទស័កដើរចូលបាទកណ្ដាប់ដៃសងវិញរបស់ពេជ្រស្ដាច័ន្ទច័ន្ទស័កតបស្ដាំមួយជើងឆ្វេងសងជើងក្រោមបាទថែមកណ្ដាប់ដៃឆ្វេងស្ដាំរបស់ស្ដាច័ន្ទស្ដាច័ន្ទតាមបាទតបជើងឆ្វេងច័ន្ទស័កថយធាក់ឆ្វេងសោយស្ដាំម្ដាយរបស់ស្ដាច័ន្ទបាទក្រៀកត្រង់នេះអត់ទេបាទអូហូបាទទៅហើយបាទ 1 2 អញ្ញាកដាលរាប់ច័ន្ទស័កមិនអាចបន្តការប្រកួតបានទេអញ្ញាកដាលមិនបន្តរាប់ទេសម្រេចបញ្ឈប់ការប្រកួតត្រឹមនេះតែម្ដងសម្រេចបញ្ឈប់តែម្ដងបាទចូលកែងឬកណ្ដាប់ដៃមិញមិញនេះឃើញថាច្បាស់ណាស់បាទបាំងអញ្ញាកដាលតែយ៉ាងណាក៏យើងថាកែងនេះបាទគោះមួយហើយក៏បុកមួយកែងស្ដាំនេះបាទច័ន្ទស័កដួលស្រុបទៅតែម្ដងដូចជាចំបាទភ្នែកខាងឆ្វេងចំភ្នែកខាងឆ្វេងបាទកែងរបស់ពេជ្រស្ដាច័ន្ទនេះគឺជាកំណត់ត្រាផ្ដួលគូប្រកួតសន្លប់ឡើងដល់10ដងហើយបាទក្នុងចំណោមជ័យជំនះទាំង14ប្រកួតបាទរបស់ពេជ្រស្ដាច័ន្ទអូយបាទស្រាវណាស់បងប្អូនកែងចូលភ្នែកបាទអូបាទក្រុមគ្រូពេទ្យសង្គ្រោះបឋមកំពុងតែពិនិត្យមើលបាទក្រុមគ្រូពេទ្យបាទជំនាញរបស់